បាទសូមជម្រាបសួរប្រិយមិត្តរបស់ KATV Online ទាំងអស់ជាទីមេត្រីជួបជាមួយខ្ញុំបាទសុកណាងនៅក្នុងកម្មវិធីអ្នកឆ្លាតក្នុងថ្ងៃនេះនឹងមានសំណួរផ្លាយផ្លាយដើម្បីចែកជូនដល់ប្រិយមិត្តទាំងអស់គ្នាដើម្បីចូលរួមឆ្លើយសូមអញ្ជើញទស្សនានិងឆ្លើយទាំងអស់គ្នាដូចតទៅThank you.
សូមអរគុណចំពោះប្រិមិត្តទាំងអស់ដែលបានចូលរួមឆ្លើយនៅសំណួរដែលក្រុមការងារយើងបានដាក់ជូនសូមចូលរួមត្រេកអរចំពោះប្រិមិត្តដែលបានឆ្លើយត្រូវហើយក៏សូមចូលរួមសោកស្ដាយចំពោះប្រិមិត្តដែលបានឆ្លើយមិនត្រូវកម្មវិធីយើងនឹងខំប្រឹងរកនៅសំណួរផ្លៃៗដើម្បីចែកជូនជាចំណេះដឹងទូទៅនៅក្នុងកម្មវិធីលើកក្រោយទៀតសូមអរគុណសូមជម្រាបលា